ាទជំរាបសួរអស់លោកស្រីប្រិមិត្តទាំងអស់ដែលតាមដានអកម្មវិធីទូរទស្សន៍សម្លេងខ្មែរអាមេរិកនៅទីក្រុង Lowell ហើយបន្តមកដោយអស់លោកស្រីបានជៀបហើយថាលោកបានវឌ្ឍនាបានបញ្ជាក់អំពីកម្មវិធីយើងនៅទីនេះគឺបាននាំយកនៅអ្នកចម្រៀងឯកល្បី2រូបដែលបានប្រឡងឈ្នះឆ្នោតគឺទី1គឺកញ្ញាសាំងសូណាលីដេតដែលជាបានឈ្នះក្នុងការប្រឡងគេហៅខ្មែរអីហៅមកសອບចម្រៀងខ្មែរជាសកលខ្មែរជាសកលនៅឯប្រទេសកម្ពុជាយើងឆ្នាំ2010ហើយនឹងបន្តគឺបងអូនគឺលោកឈុំប៊ុនឈឿមប៊ុនឈុំដែលបានឈ្នះលេខ1នៅក្នុងពិធីមកស្របជឿរឿយអ្នកសម្លេងឯកនៅប្រទេសកម្ពុជានៅឆ្នាំ2011បាទដូច្នេះខ្ញុំបាទនៅនឹងលោកសាឡាវ៉ាន់មានកិត្តិយសណាស់នឹងអញ្ជើញបងប្អូនទាំងពីរហើយដោយសារតែបានក្មួយឬបងប្អូនតរយុទ្ធបានអញ្ជើញកវីឬក៏អ្នកចម្រៀងឯករបស់យើងមកចូលរួមក្នុងទីសូមអរគុណហើយយុទ្ធសូមអញ្ជើញបាទជាបឋមខ្ញុំបាទសូមថ្លែងអំណរគុណដល់កម្មវិធីទូរទស្សន៍សម្លេងខ្មែរអាមេរិកដែលបានអនុញ្ញាតឲ្យគណៈកម្មការយើងខ្ញុំចូលមកក្នុងកម្មវិធីនេះថ្ងៃនេះហើយខ្ញុំបាទមានកិត្តិយសនៅក្នុងឱកាសនេះដែរគឺសូមអញ្ជើញសូមជម្រាបជូនដំណឹងថានៅឆ្នាំនេះគឺយើងចាប់ផ្ដើមនៅក្នុងវត្តមានរបស់តារាចម្រៀងឯកទាំង2នាក់នេះនៅគឺយើងចាប់ផ្ដើមអញ្ជើញជឿរើសបច្ចុប្បន្នដើម្បីមកប្រឡងចម្រៀងខ្មែរជាសកលឬក៏នៅទីក្រុងលូវែលនេះគឺយើងហៅថាអង្គរ Idol ដូច្នេះខ្ញុំបាទសូមអញ្ជើញបច្ចុប្បន្នដែលបានប្រឡងចម្រៀងឆ្នាំមុនក្តីឬក៏អស់លោករស្មីនាងកញ្ញាដែលសប្តាហ៍ថ្ងៃនេះដែលមានសម្លេងល្អចង់ខ្លាយខ្លួនទៅជាអ្នកចម្រៀងឬក៏ចង់ចូលរួមប្រកួតប្រជែងសូមអញ្ជើញមកដាក់ពាក្យគឺយើងទទួលពាក្យចាប់ពីពេលនេះតទៅរហូតទៅដល់ថ្ងៃសុក្រក្រោយគឺថ្ងៃខែ8ថ្ងៃ17ម៉ោង6ល្ងាចគឺជាទីពេលវេលាដែលយើងនឹងធ្វើការជ្រើសរើសដំបូងនៅឯភោជនីយដ្ឋានសានីដាបាទអរគុណតាសាឡាមានអីក្នុងការចាប់ដើមដែរអត់ទេបាទខ្ញុំសូមជម្រាបសួរផងដែរបាទអញ្ចឹងណែនឹងមានការប្រឡងចម្រៀងនៅថ្ងៃទី17នៅសានីដាអញ្ចឹងបាទអញ្ចឹងលោកយុទ្ធមានបេក្ខជនដំបូង2នាក់បងរាធិខ្ញុំគឺជាបេក្ខជនអូយើបាទខ្ញុំដែរនឹង welcome ទូទាំងបាទព្រោះឲ្យជារឿយរឿយបងប្អូនយើងខ្លះធ្លាប់ឃើញខ្ញុំហើយនឹងបងរាធិដូចជាមានអាចចូលចិត្តច្រៀងលេងនៅតាមកម្មវិធីអត់មានស៊ីសដោសុខបានណាពេលបានចូលឡាយចូលលេងការសบายទេមិនមែនចូលលេងយកតែឡងទេទៅបីទីចការនិយាយលេងបើខ្ញុំគ្មានវាសនាទៅប្រឡងចម្រៀងដូចបងប្អូនទាំងពីរនេះតែគាត់មានចម្រៀងអស់សំឡេងដល់ប្រុសដែរម្នាក់ជាប់លេខ1ឆ្នាំ2010ម្នាក់ទៀតជាប់លេខ1ឆ្នាំ2011នេះបាទដូច្នេះខ្ញុំសូមស្វាគមន៍បងប្អូនទាំងពីរដែលបានដែលមានវត្តមានមកខ្លាញ់ហើយសូមបងប្អូនទាំងពីរនេះចាប់ប្រាប់ពីបងប្អូនប្រុសមុនមកប្រាប់ពីឈ្មោះហើយនឹងសុកកំឡាប្រុសនិពលស្រីចោះរួមតាឈ្មោះមុនគេចាប់ពី2010ណាចាប់ក៏បានណាប្រាប់ពីឈ្មោះសុកកំឡាហើយនឹងរៀនជាងពីពេលណាមកដែរហើយនឹងដូចជាដល់មុននឹងបានណាលេខ1នៅឆ្នាំ2010ឧបសគ្គយ៉ាងណាខ្លះដែរចាហើយជាដំបូងនេះខ្ញុំក៏សូមសូមអរគុណតាលោកគ្រូចាហើយជាពិសេសអរគុណសូមគោរពសួរទៅដល់បងប្អូនទាំងអស់ចាដែលនៅនៅទីក្រុង Lowell តារុអាមេរិកថ្ងៃនេះខ្ញុំសូមអរដែររីករាយណាស់ដែលបានមកចូលរួមមកធ្វើជាបទសម្ភាសនៅក្នុងកម្មវិធីរបស់ចាទទួលហើយនេះខ្ញុំសូមអរដែរបានចប់ចំណាត់ថ្នាក់លេខ1នៅក្នុងឆ្នាំ2010ចាផ្នែកចម្រៀងសម័យបាទតើដូចបងប្អូនវត្តបានសួរតើរៀនចម្រៀងពីកាលណាមកពីស្រុកណាខេត្តណាហើយនេះបានមានចំណូលចិត្តក្នុងការច្រៀងចាអឺនេះខ្ញុំនៅទីក្រុងភ្នំពេញហើយដោយសារមានឈាមជ័រជាពុជសិល្បៈចាហើយដែលថាការឆ្លាញ់ណាមួយគឺលោកយាយចេកម៉ាច់លខោនភាសាហ្នឹងគឺជាលោកយាយបង្កើតរបស់ខ្ញុំចាហើយដូចថាកុំឲ្យបាត់បង់នឹងឈាមជ័រសិល្បៈអញ្ចឹងមានថាឆ្លាញ់ចាឆ្លាញ់មែនតើនេះនឹងខំតស៊ូប្រឹងប្រែងដល់តែបានសម្រេចបាទប៉ុន្តែនមីងចេកម៉ាច់គាត់ខាងផ្នែកលខោនចាយើងនៅជំនាញវិញអញ្ចឹងយើងល្អអរគុណច្រើនចុះបងប្អូនខាងនោះវិញមិនឈឿមបានឈុំបាទឈ្មោះប៊ុនឈុំមានស្រុកកំណើតនៅខេត្តសៀមរាបបាទសៀមរាបនៅខេត្តនៅស្រុកណាស្រុកសៀមរាបខេត្តសៀមរាបភូមិត្រីឃុំឃុំសង្វាយឃុំសង្វាយចម្ងាយប្រហែលពីកោវត្តដែរមកអូបែរជា
ចូល5គីឡូ5គីឡូចិត្តដែរបាទមើលខ្មោចសៀមរៀបមិនសម្លេងអត់ដំណើដូចសោសុភ័ក្រសោសុភ័ក្រនិយាយមិនសម្លេងដំណើយកមកមួយសម្លេងច្បាស់ល្អមែនមកពីអត់ចប់ខ្សែស្រឡាយសោសុភ័ក្រហ្មងខាតជាមួយគ្នាមិនដែរនិយាយខុសគ្នាខ្លះអញ្ចឹងអូពុយមិនបានចំណងចំណោចិត្តខាងសិល្បៈដែរអូខ្ញុំបាទនិយាយទៅក្រុមគ្រូសាររបស់ខ្ញុំបាទគឺមានចំណូលចំណងចិត្តតែម្នាក់ឯងទេបាទពួកម្ដាយក៏មិនមានជាអ្នកសិល្បៈទេបាទភាគច្រើនអ្នកដែលប្រឡងជាប់ចម្រៀងក្តីឬក៏អ្នកប្រឡងខាងពណ៌បញ្ញាគេបន្តទៅខាងជីបផ្សេងផ្សេងណាហើយដោយបងអូនទី2ដែលប្រឡងចូលលេខ1ឆ្នាំ2010 2011តើមុខរបរអាជីពជាអ្នកចម្រៀងមានភាពលូតលាស់ឬក៏យើងធ្វើកាច់ការរស់ស៊ីផ្សេងផ្សេងចាជាដំបូងថាការដែលមិនទាន់នេះខ្ញុំចូលក្នុងវិស័យសិល្បៈគឺខុសគ្នាចាហើយធម្មតាការដែលមនុស្សយើងទៅថាអត់ទាន់មានមុខមានមាត់ឬការអត់ទាន់ធ្វើអ្វីមួយដែលសង្គមទទួលស្គាល់ទាន់ដុតឲ្យដុសជើងដល់ទៅពេលទៅថាទៅអត់អសូវមានភាពចាប់អារម្មណ៍ឲ្យនៅរៀនធម្មតាចាប៉ុន្តែនេះខ្ញុំកាប់នៅពីក្មេងនេះខ្ញុំបានហាត់លបាំចាជាមួយនឹងលោកគ្រូអ៊ីងស៊ីធុលអញ្ចឹងចាសមាគមឲ្យมันអត់ទាន់ថាចាប់អាជីពនឹងជាតារាចម្រៀងទេព្រោះថាគាត់ថាมันអាចខ្លួនឯងធ្វើជាអ្នកចម្រៀងបានណាប៉ុន្តែគឺដោយសារស្រឡាញ់នឹងទឹកដមសម្លេងយាយហើយម្ដាយរបស់នាងខ្ញុំគាត់ក៏ជាអ្នកចម្រៀងដែរប៉ុន្តែគាត់ធ្លាប់ប្រឡងជាប់នៅសម័យជាមួយនឹងមីងឆំសវិនចាហើយដល់ហើយគាត់ក៏បោះបងចោលចាហើយបានតរបស់នាងខ្ញុំវិញអូចុះបងមិនឆំវិញហ៎បាទមានបន្តអាជីពជាអ្នកចម្រៀងអីសិល្បៈអង្គទៀតហើយឬក៏អត់ទេឬក៏ខ្ញុំបាទកាលពីមុនចូលហាលេខលខោននៅវិចិត្រសិល្បៈខេត្តសៀមរាបដល់ពេលប្រឡងជាប់ហើយមានក្រុមភ្លេងខ្លួនឯងមកក្រុមបាទវងភ្លេងប្រពៃណីរបស់ខ្ញុំបាទអញ្ចឹងមានន័យថាដូចចាប់បងតាំងពីនោះឆ្លប់ឆ្លងកាត់ការហ្វឹកហ្វឺនចេញពីសាលាវិចិត្រសិល្បៈមួយនៅខាងភ្នំពេញមួយនៅខាងខេត្តសៀមរាបបាទហើយតាំងពីក្មួយស្រីតាំងពីជាប់លេខ1ក្នុងឆ្នាំ2010តើមានដូចក្រុមហ៊ុនណាគេតាក់ទងដូចថតជា CD ឬមួយក្រុមហ៊ុនខ្លះគេ sponsor យើងទៅទៅច្រៀងជាសាធារណៈដូចផ្សាយពាណិជ្ជកម្មក្រុមហ៊ុនអីខ្លះដែរចាំមានតាំងពីនេះខ្ញុំជាប់ចម្រៀងថ្នាក់ជាតិមកគឺនាងខ្ញុំបានកងត្រាជាមួយនឹងផលិតកម្មរ៉េមៀសនឹង For You ចាហើយមានធ្លាប់ថត CD ខ្លះរ៉េមៀសចាចាថតបើជាមានចាញ់ខ្លះអញ្ចឹងចាញ់ប្រហែលបានច្រើនវល់ហើយហើយនាងខ្ញុំបានថតត្រៀមចាញ់លក់តាមទីវល់ក្រោយក្នុងមិនដែរខ្ញុំបាទនិយាយរួមទៅប្រឡងជាប់ច្រើនមកហើយដូចជាពានរង្វាន់ខ្ញុំបាទគឺមាន4បាទប្រឡង2ឆ្នាំគឺនៅបាយ័នគឺពានរង្វាន់ទី1គឺបានពានរង្វាន់កំណាបក្នុងកម្មវិធីមរតកវប្បធម៌ខ្មែរបាទបានទទួលជ័យលាភីលេខ1ផ្នែកកំណាបហើយបន្ទាប់មកប្រឡងប្រពៃណីគឺភ្លេងការនៅ CTN គឺទទួលបានចំណាត់ថ្នាក់លេខ1ផងដែរហើយនឹងប្រឡងចម្រៀងខ្មែរជាសកល2011នេះគឺបានលេខ1ទៀតបាទហើយមានថតដូចជាភ្លេងការបាត់ភ្លេងការថ្មីថ្មីដែររាល់ថ្ងៃនេះគឺផលិតកម្មម្ដងមង្គលនិពន្ធគេកំពុងតែរៀបចំឯកសារដើម្បីត្រៀមថតឥឡូវខ្ញុំចាប់ចាប់ទីសួរមួយចោះថាថ្មហ្នឹងវាខាងលខោនមកសាក់ជាដូនយតាណាតែនិយាយណាបងៗនឹងគួយខាងនោះក៏ដូចគ្នាដែរគេមានចំណូលខាងសិល្បៈបាទឥឡូវថាឆ្នះ3-4កន្លែងតាំងពីប៉ាំងតាំងពីកំណាផងតាំងពីចម្រៀងសម័យផងតាំងពីចម្រៀងបុរាណទៀតហើយខ្ញុំជឿថាបងប្អូនយើងនៅទស្សនិកជនរាល់ច្បាស់ជាចង់ឮណាអំពីតើតើនេះអ្នកដែលសម្លេងឯកឆ្នាំ2010 2011តើមានសម្លេងឯកឬអត់បងប្អូនយើងឲ្យបន្ទុកខ្លះចាស់ខ្ញុំណាតើតើអាចបញ្ចេញសម្លេងឲ្យបងប្អូនយើងស្ដាប់បានមួយវគ្គឬពីរវគ្គបានទេក្នុងឈុតជាមួយនឹងមួយលើសូមឈុតអីលខោនមកសាក់មុនឬក៏ចង់ចម្លែកខាងអីមុនមកស្អីតែលោកពូទេបើមិនបានស្អីតែចំណាញខាងសម័យសម័យយើងជ្រើសរើសបាត់ដូចជារុសរៃសធាមួយតែព្រោះពីច្រើនទុកស្នេហ៍ជនរបស់យើងក៏គាត់ចំណាស់អម្លោះគាត់ដូចមានអនុសាវរីយ៍ច្រើនជាមួយបាត់រុសរៃសធាខ្ញុំចង់ដល់សបតណាដែលឈ្នះអូបាត់ឈ្នះចាំបាត់ឈ្នះក្មួយស្រីបាត់អីបាត់ឈ្នះបានលេខ1ហ្នឹងតានាងខ្ញុំ
ប្លងហ្នឹងក្បាត់ថ្ងៃលីអូនសិនណាអូសុំសុំបាត់សុំសុំសុំរងមួយហ្នឹងបោកហើយលើថ្ងៃលិចលិចយូរហើយប៉ុន្តែអត់អាចជិះបានណាសុំជំរាបផងដែរបាទតារាទាំងពីរនេះគាត់ទៅមកបានប្រហែលជា2ថ្ងៃមិនអញ្ចឹងអត់តាន់នៅហើយនៅថ្ងៃឡើយបោះហើយនៅការពិបាកប្រែប្រួលពីយប់មកថ្ងៃថ្ងៃមកយប់នៅស្ងាត់នៅឡើយហើយត្រៀមមកអញ្ចឹងហើយបើអញ្ចឹងហូចបើនេះសុំមុនចាប់ដល់ជំរាបសុំមួយទៀតនេះជាលើកទី1ឬចេញចាក់ចាក់ចេញពីប្រទេសកម្ពុជាយើងឬក៏ធ្លាប់ចាក់ចេញទៅប្រទេសផ្សេងផ្សេងដែរចាការនេះខ្ញុំចេញគឺមកថារដ្ឋអាមេរិកគឺពីរដងពីរដងចាប៉ុន្តែនេះខ្ញុំបានទៅសម្ដែងនៅប្រទេសអូស្ត្រាលីនិងបារាំងអញ្ចឹងចំពោះខ្ញុំខ្ញុំបានចេញក្រៅប្រទេសជាលើកទី1ទី1អូស្វាគមន៍អញ្ចឹងណាសង្ឃឹមថានឹងបន្តទៅទៀតណាសូមឥឡូវសូមអញ្ជើញចង់បាត់អីឥឡូវសូមសំណួរចុងក្រោយមានបំណងបន្តចង់ជួបសូសុភ័ក្រដល់ចង់ជួបជាមួយគ្នាក្រោយរោចង់អាចនិយាយសារស្រាប់គ្នាបានបងប្អូនយុទ្ធអាចណែនាំស្គាល់បានអត់ណីនេះអ្នក level ហ្នឹងហើយសូមឥឡូវសូមបត់មួយណាស្កៃអូសណោះឬក៏បត់ដែលជឿរៀបខ្លួនមកជាមួយនេះបានយកបត់ត្រៀមហ៎ឲ្យខ្ញុំបត់ត្រៀមបត់អីគេបត់អីបើថាបើសិនជានេះខ្ញុំជិះរៀងទៅតែបើថាអូមិនអីទេបាទមានការកោះឆ្កងសូមបងប្អូនតែខាន់តែវិញទៅព្រោះថាអត់តន់នៅចំហាយន្តហោះឡើយមិនល្អក៏មិនយកលុយដែរល្អក៏មិនយកលុយមិនដល់មិនដល់ទេអត់ទេលេងណាតើតាអូចុះបងប្អូនថានោះជឿបត់អីដែរអូខ្ញុំបាទមានច្រើនជំនាញបាទមានបត់ណាស់ដែរឆ្នះឆ្នះ2011ឆ្នះ2011កំណាបគឺបត់ពាក7បាទកំណាបឯងទំនួញនឹងសិរីមហាវិជ្ជាបាទអញ្ចឹងអូអញ្ចឹងឥឡូវសូមជំនាញសម័យសិនចុះបាទចាំដល់កំណាបចូលលខោនវិញណាបាទការបត់ពេញការបានណាអូខេគាត់ឥឡូវចង់បត់អីដែរឥឡូវសូមបត់សម័យមួយបត់អីបត់ពេញការក៏បានសម័យដូចគ្នាដែរឥឡូវគឺខ្ញុំជំនាញខាងបុរាណអញ្ចឹងជួយចឹងអូខេអញ្ចឹងកញ្ញាមកជួយឲ្យស្អប់បងស្រីគួយស្រីខាងនេះមុនណាអអ្នកកាមេរ៉ាសូមអញ្ជើញបានទាំងអស់ក៏បានមួយគ្នាអូ2គ្នាក៏បានចា3គ្នាក៏បានចាបាទចាឥឡូវនេះខ្ញុំមានបត់ច័ន្ទអើយព្រោះថាថ្ងៃហ្នឹងត្រៀមហងព្រោះថាបែអើលឿងមកតែប្រច័ណ្ឌណាអូចឹងបងប្អូននៅគាត់នៅតាមគេអាឋានហ្នឹងគាត់ត្រៀមចូលអញ្ចឹងបាទអត់ចង់ជ្រៀងបាត់ខ្លីអូសណោះហ្នឹងគោលិចបាត់ហើយអញ្ចឹងចាបាត់ហើយអញ្ចឹងត្រូវបងប្អូនគាត់ចូលសម្រានចាអូខេអសុំជើញអោភ្លេងអសុំជើញច័ន្ទអើយរៀងសាលអមលឹងទេអង្តែមីមេរៀងនៅសែនឆ្ងាយថ្ងៃណាបាណេបនឹងកាយបាណៅឆ្ងាយឆោងមិនដល់ខ្ពងអើយអើយសានខ្ពងម្លែណោពុនលឺភ្លឺថ្លាគូអើយយ៉ាចាប់ចិត្តបើសិនខ្ញុំជាគូពិតនាំដួងចិត្តខ្ញុំទៅជាមួយផងតើអ្នកដឹងទេខ្ញុំលួចស្នេហ៍យូរហើយមិនដេចឡើយបានជាចានរៀងធ្វើប្រងើយចានអើយសូមមេត្តាខ្ញុំផង